ខ្ញុំឈ្មោះហុងសង្ហួរសមាជិកប្រសិទ្ធិមកពីភ្នំពេញហើយថ្ងៃនេះមានសេចក្តីរីករាយដែលបានចូលរួមបាតិកម្មជាមួយនឹងបងប្អូនជនរួមជាតិនៅទីក្រុងប៉ារីសបងប្អូនទាំងអស់ដឹងហើយថាសប្តាហ៍នេះយើងមានការទៀមទាត្រង់ទ្រីធំនៅទីក្រុងភ្នំពេញដើម្បីឲ្យមានការបោះឆ្នោតឡើងវិញបន្ទាប់ពីការបោះឆ្នោត នៅថ្ងៃទី20 7 ខែកក្កដាឆ្នាំ2013នេះដែលរៀបចំដោយកោចបយើងឃើញថាកោចបគាត់បង្កលក្ខណៈបញ្ហាច្រើនណាស់នៅក្នុងការបោះឆ្នោតថ្មីៗនេះគណៈបព្វជិជនចង់បញ្ចប់ទទួលស្គាល់ថាត្រូវតែធ្វើការកែតម្រង់ស៊ីជ្រៅនៅក្នុងប្រព័ន្ធបោះឆ្នោតជាលើកទី1ហើយពីមុនមក គណៈបព្វជិជនក្តីកោចបក្តីមិនដែលទទួលស្គាល់ថាមានបញ្ហានៅក្នុងប្រព័ន្ធបោះឆ្នោតរបស់ប្រទេសកម្ពុជាទេលើកនេះគឺជាលើកទី1ហើយដែលគណៈបព្វប្រជាជនទទួលស្គាល់ថាត្រូវមានការកែតម្រង់ស៊ីជ្រៅហើយនៅក្នុងការទទួលស្គាល់នេះទៀតទៅក៏យើងយល់ថាគណៈបព្វប្រជាជនក៏ទទួលស្គាល់របៀបលេខសោតគណៈបព្វប្រជាជនយល់ថាត្រូវការ កែតម្រង់ប៉ុន្តែមិនបានយកអនុសាសន៍ដែលមានរូបស្រាប់ចេញពីអង្គការសង្គមស៊ីវិលចេញពីសហគមន៍អឺរ៉ុបសូមជម្រាបថាសហគមន៍អឺរ៉ុបបានធ្វើសំណើកែតម្រង់មួយចំនួនតាំងពីឆ្នាំ 2008 ដើម្បីឲ្យការបោះឆ្នោតប្រព្រឹត្តទៅរលូននៅនឹងយុត្តិធម៌ទីពីរទៀតគឺសំណើរបស់ អ្នកយករីកាពិសេសរបស់អង្គការសហប្រជាជាតិគឺលោកសូរិយាសុវិឌីហើយនឹងអង្គការសង្គមស៊ីវិលហើយថ្មីៗនេះសូមជម្រាបថាអង្គការសង្គមស៊ីវិលចំនួន 13 នៅក្នុងប្រទេសកម្ពុជាយើងបានរកឃើញពីមិនប្រក្រតីនៅក្នុងថ្ងៃបោះឆ្នោតនិងពេលមុនបោះឆ្នោតដ៏ច្រើនសូមបញ្ជាក់ដល់ត្រួសត្រាថាប្រជាពលរដ្ឋខ្មែរយើង 1,200,000 នាក់បានបាត់ឈ្មោះចេញពីបញ្ជីឈ្មោះបោះឆ្នោតអត់បានទៅបោះឆ្នោត ដូច្នេះគឺជាតួលេខមួយដែលធ្វើឲ្យលទ្ធផលបោះឆ្នោតអាចមានការប្រែប្រួលហើយសូមជម្រាបថាគម្លាតរវាងគណៈបកប្រជាជននិងគណៈបកសង្គ្រោះជាតិមានតែ 190,000 សំឡេងតែប៉ុណ្ណោះណាយើងឃើញថា29,000សំឡេងដែលគម្លាតរវាងគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនប៉ុន្តែយើងឃើញថាប្រជាពលរដ្ឋខ្មែរយើង 1,200,000 ដែលគាត់បាត់ឈ្មោះចេញពីបញ្ជីឈ្មោះបោះឆ្នោតហើយសូមជម្រាបថាថ្ងៃនេះគេរកឃើញភស្តុតាងដ៏ច្រើនដែលថាមានការលួចបន្លំចរិតឆ្នោតនៅប្រទេសកម្ពុជាដោយសារដោយកោចបនិងដោយគណៈបកប្រជាជនកម្ពុជាដូច្នេះគណៈបកសង្គ្រោះជាតិសូមទាមទារឲ្យមានការបោះឆ្នោតឡើងវិញប៉ុន្តែបោះឆ្នោតឡើងវិញមុននឹងបោះឆ្នោតឡើងវិញ ទាល់តែមានការកែតម្រង់កោចបយើងអត់អាចយកកោចបសប្តាហ៍ថ្ងៃបានទេពីព្រោះកោចបសប្តាហ៍ថ្ងៃនឹងបង្កើតបញ្ហាច្រើនណាស់ដូច្នេះការតស៊ូរបស់គណៈបកសង្គ្រោះជាតិជាពិសេសលោកប្រធានសំរងស៊ីបានពន្យល់ជាតិនិងអន្តរជាតិតាំងពីឆ្នាំ2013មកមិនមែនតែម្លេះទេតាំងពីឆ្នាំ1000ខ្ញុំមានតួលេខខ្លះខ្ញុំជម្រាបជូនថាតាំងពីឆ្នាំ សូមជម្រាបថានៅក្នុងការបោះឆ្នោតគឺគេលួចស្លឹកឆ្នោតតាំងពីពេលចុះឈ្មោះបោះឆ្នោតមិនគេលួចស្លឹកឆ្នោតនៅថ្ងៃបោះឆ្នោតទេគេលួចស្លឹកឆ្នោតនៅពេលមុនបោះឆ្នោតហើយយើងសង្កេតឃើញថាអត្រានៃពលរដ្ឋខ្មែរយើងមានកំណើនខុសពីធម្មតានៅក្នុង 30ឆ្នាំចុងក្រោយខ្ញុំឲ្យតួលេខដោយសារថ្ងៃនេះយើងថាត្រូវតែបង្ហាញតួលេខខ្លះដើម្បីឲ្យបងប្អូនជួយរួមជាយើងជ្រាប កំណើនប្រជាពលរដ្ឋយើងឃើញតែតាំងពីឆ្នាំ1980 ឆ្នាំ 1990 កំណើនក្នុងមួយឆ្នាំមាន 3% ជាប្រវត្តិឆ្នាំ 90 ដល់ឆ្នាំ 2000 មាន 2.74% ហើយនៅក្នុងឆ្នាំ 2000-2011 កំណើន 1% ដូច្នេះយើងឃើញថានៅក្នុងឆ្នាំទសវត្សឆ្នាំ 90 ឆ្នាំ 80 និង 90 គណៈបកប្រជាជន ជិះសេះលេខដៃបញ្ចូលជនអន្តោប្រវេសន៍ឲ្យខ្លាយទៅជាជនជាតិខ្មែរនៅលើបញ្ជីឈ្មោះបោះឆ្នោត
ស្អីដែលយើងបានឃើញគឺជាផលវិបាកយើងទទួលសពថ្ងៃនៅក្នុងបញ្ជីជ្រុំរបស់ឆ្នោតអ្នកដែលអត់មានសិទ្ធិរបស់ឆ្នោតខ្លាយទៅជាមានសិទ្ធិអ្នកដែលមានសិទ្ធិខ្លាយទៅជាអត់សិទ្ធិដូច្នេះដើម្បីបោះឆ្នោតឲ្យសេរីនិងយុត្តិធម៌យើងត្រូវទាមទារឲ្យមានបដូកកចោបមុនជាដាច់ខាតដរំដៅដរំដៅហើយមុននឹងមកចាប់សូមជម្រាបដែរថាយើងត្រូវតែបដូកកចោបបើមិនបដូកកចោបទេបោះឆ្នោតទៅចេញមកត្រាយទៀតហើយដោយសារថាបញ្ហាដែលយើងត្រូវដោះគឺយើងមិនបានប្រជាធិជនក្រៃកោចបក្រៃមិនបានយកបញ្ហានឹងមកដោះស្រាយទេសូមជម្រាបមិនមែនឥឡូវទេតាំងពីឆ្នាំ1998មករហូតដល់ឆ្នាំ2013ដូច្នេះលើកនេះយើងសូមឲ្យមានការបោះឆ្នោតចាស់ថ្មីប៉ុន្តែឲ្យបដូរកោចបសិនសូមអរគុណជាជំនឿជាជំនឿហ៊ុនសែនត្រូវទៅចុះចេញពីតំណែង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 របលនៅកម្ពុជាJustice pour le peuple cambodgien. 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 Non au dictateur Hun Sen. Non au dictateur Hun Sen. Hun Sen dégage. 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 Bonjour à tous. Bonjour à tous.